នៅទីបំផុតការដោះលែងសកម្មជនបង្កនឹងការសុំនៅក្រៅឃុំរបស់សកម្មជនគណៈបក្សសង្គ្រោះជាតិសរុបចំនួន15នាក់មានពលិលលេខឡើងហើយលោកនាយកឆៃយឹងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានគូបញ្ជាក់ថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកសំរងស៊ីបានពិភាក្សាសម្របសម្រួលឲ្យមានការដោះលែងសកម្មជនបង្កទាំង 18នាក់ដែលរួមមានលោកសេតេវនីនិងអតីតប្រសងចំនួន 3ដំបងបង្កទាំងអស់ត្រូវតែដកពាក្យបណ្ដឹងសារទុកចេញពីតុលាការជាមុនសិនហើយសរសេរលិខិតសុំកិច្ចអន្តរាគមន៍មកកាន់លោកនាយករដ្ឋមន្ត្រីនេះបើតាមលោកអេងចៃអៀងដដែលដែលជាកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន 5រូបដែលរួមមានលោកមេសវណ្ណារាវិញតុលាការសាលាដំបងរាជធានីភ្នំពេញនិងបើកសវនាការសុំឲ្យមានការនៅក្រៅឃុំនៅថ្ងៃច័ន្ទទី 13មេសាដើមសប្ដាហ៍ក្រោយ លោកមេធាវីជុំជុងងីមេធាវីការពារក្តីសកម្មជនគណៈបក្សសង្គ្រោះជាតិបានលើកឡើងថាលោកបានសរសេរលិខិតសុំនៅក្រៅឃុំទៅកាន់តុលាការរួចហើយសូមរំលឹកថាសកម្មជនគណៈបក្សសង្គ្រោះជាតិចំនួន 5រូបដែលរួមមានលោកមេសវណ្ណារានិងសកម្មជនគណៈបក្សនៅតាមមូលដ្ឋានចំនួន 4រូបផ្សេងទៀតត្រូវបានតុលាការកម្ពុជាចាប់ដាក់ពន្ធនាគារបណ្ដោះអាសន្ននៅក្នុងសំណុំរឿងពាក់ព័ន្ធនឹងការរំដោះទីលានប្រជាធិបតេយ្យកាលពីទី 2014 ដែលឡាយសកម្មជនបង្កក់នឹងអតីតប្រសងចំនួន3អង្គត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល6ខែដល់មួយឆ្នាំនិងពិន័យជាប្រាក់2លានដល់1លាន500,000រៀលលោកអេងចៃអៀងមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានបញ្ជាក់ថាការយល់ព្រមដោះលែងនឹងការអនុញ្ញាតឲ្យនៅក្រៅឃុំនេះគឺនឹងធ្វើតាមនីតិវិធីច្បាប់និងមិនបំពានទៅកាន់តុលាការនោះទេគណៈបក្សសង្គ្រោះជាតិបានហៅការដោះលែងនិងការសុំនៅក្រៅឃុំនេះថាជាផ្លែផ្កានៃ
ប្រធានអង្គការអភិវឌ្ឍសង្គមកម្ពុជាបានហៅការសម្របសម្រួលនៃអ្នកនយោបាយទាំងពីរបរិថាគឺជាជំហាននយោបាយដ៏ចាស់ទុំមួយសម្រាប់កាលានុវត្តភាពអភិវឌ្ឍសង្គមកម្ពុជាទៅកាន់អនាគត